ដោយសារក៏គិតថាយើងជាមនុស្សស្រីអត់អាចធ្វើអត់អាចធ្វើបានទេយើងចំណាយពេលវេលាអត់ប្រយោជន៍ទៅចាយពេលវេលា4អឺមួយអាទិត្យ4 5ថ្ងៃមួយអាទិត្យ2ថ្ងៃអញ្ចឹងទៅអត់ប្រយោជន៍មានបានអីត្រឡប់ទៅវិញនិយាយទៅគឺគាត់មើលអត់ឃើញពីកោដៅរបស់ពួកខ្ញុំទេគាត់គិតថាវាអត់អាចទៅរួចអឺពួកខ្ញុំបង្កើតក្រុមស្គរចាប់ផ្ដើមអឺដាក់ឈ្មោះហើយនឹងទទួលស្គាល់ពីអង្គការគឺនៅក្នុងឆ្នាំ2017ខែ1ចាបងមូលហេតុដែលពួកខ្ញុំបង្កើតក្រុមស្គរស្ត្រីមកគឺដោយសារតែពួកខ្ញុំចង់គោលបំណងធំបំផុតគឺពួកខ្ញុំចង់លើកកម្ពស់ស្ត្រីចង់ឲ្យប្រសាឲ្យស្ត្រីទូទាំងប្រទេសកម្ពុជាឬក៏ទូទាំងប្រទេសទាំងមូលតែម្ដងឲ្យគាត់ដឹងថាមនុស្សស្រីក៏អាចធ្វើបានមិនចាំបាច់តែការងារកូនប្រុសឯងដូចស្គរស្ត្រីនេះគឺពីមុនមកភាគច្រើនគឺមានតែប្រុសដែលគេលេងជាក្រុមស្គរជាក្រុមដង្ហែតុកគឺភាគច្រើនគឺសុទ្ធតែមនុស្សប្រុសអត់មានស្រីទេតែដោយសារតែពួកខ្ញុំគិតថាអ្វីក៏អាចធ្វើបានដែរឲ្យតែយើងមានឆន្ទៈមួយដែលយើងអាចគិតថាយើងអាចធ្វើបានហើយសម្រាប់មេធាគឺបើវចនាដែលពួកខ្ញុំសង្កត់ធ្ងន់បំផុតគឺតស៊ូមមុតក្លាហាននិងរឹងមាំអាចនិយាយបានថាមានប្របាក់ផងហើយនឹងជោគជ័យលាយគ្នាព្រោះអីយើងមានបញ្ហាដូចដឹងស្រាប់ហើយពីមុនមកគឺមានកូវីដចាប់ដើមពី2017មកគឺពួកខ្ញុំទៅដល់រលូនមានចាប់ដើមអ្នកស្គាល់បន្តបន្តពីតិចមកច្រើនបន្តមកក៏ជួបបញ្ហាកូវីដក៏ស្ងាត់ទៅវិញហើយក៏បញ្ហាកូវីដបានស្ងប់ស្ងាត់ក៏ពួកខ្ញុំចាប់ដើមសាជាថ្មីពី0ដូចកាលពីឆ្នាំ2017ដូចគ្នាគឺពីដើមរហូតមកដល់ពេលហ្នឹងវិញដូចគ្នាចាពីដំបូងឡើយគឺអត់មានគ្រូទេគ្រាន់តែពួកខ្ញុំរៀនតែខ្លួនឯងហើយក៏មានតន្ត្រីករផ្នែកភ្លេងផ្សេងៗគាត់ឃើញគាត់ស្រឡាញ់គាត់ជាជំនឿជាតិមាន2 3សាសដែរដែលគាត់ជាផ្នែកតន្ត្រីគាត់បានចូលទៅបង្រៀនពួកខ្ញុំពីការតិចនិចវាយស្គរពីមុនមកគឺអត់ចេះសម្រាប់ស្គរក៏វាយទៅឈឺដៃដែរតែដោយសារតែពួកគាត់ស្រឡាញ់ចូលចិត្តពួកខ្ញុំឃើញពួកខ្ញុំខំលក្ខណៈថាអត់ចេះចេះទៅទាំងទៅដល់ក៏គាត់បានមកជួយបង្រៀនជាតិចនិចវាយស្គរឬក៏ជាតិចនិចឲ្យយើងវាយចេះរោភ្លេងវាយឲ្យចូលគ្នាហើយរហូតទទួលបានការស្គាល់ពីអង្គការសិល្បៈផ្នែកមតៈបានពួកខ្ញុំចាប់ផ្ដើមរៀនពីលោកគ្រូម្នាក់គាត់ឈ្មោះលីវ៉ាន់ថាន់ដែលរងថ្ងៃគាត់ជាដៃគូជាមួយវណ្ណដាសម្រាប់ឧបសគ្គពួកខ្ញុំគឺបញ្ហាមានច្រើនចេញពីការអត់គ្រប់គ្រងពីមនុស្សប្រុសហើយនិងគ្រួសារគាត់អត់គ្រប់គ្រងពួកខ្ញុំលេងស្គរទេដោយសារគាត់គិតថាយើងជាមនុស្សស្រីអត់អាចធ្វើបានទេយើងចំណាយពេលវេលាអត់ប្រយោជន៍ទៅចាយពេលវេលា4មួយអាទិត្យ4 5ថ្ងៃមួយអាទិត្យ2 3ថ្ងៃអញ្ចឹងទៅអត់ប្រយោជន៍មានបានអីត្រឡប់ទៅវិញនិយាយទៅគឺគាត់មើលអត់ឃើញពីកោដៅរបស់ពួកខ្ញុំទេគាត់គិតថាវាអត់អាចទៅរួចអញ្ចឹងនេះគឺជាបញ្ហាដែលពួកខ្ញុំទទួលបានភាគច្រើនគឺអត់មានការលើកទឹកចិត្តពីគ្រួសារហើយនិងមនុស្សប្រុសទេពីមុនមកនិយាយទៅគឺយកការលក្ខណៈថាការរីកគុណរបស់ពួកគាត់យកមកធ្វើជាមេរៀនហើយលត់ដំខ្លួនឯងជំនះធ្វើមិនកំឲ្យដូចមាត់ពួកគាត់និយាយហើយក៏ចង់ប្រាប់ពួកគាត់វិញថាមនុស្សស្រីក៏អាចធ្វើបានដែរមិនថាជាម្ដាយផងឬក៏ពុកផងនិយាយទៅក្រុមខ្ញុំអ្នកខ្លះគាត់មានចំណូលក្រៅអ្នកខ្លះទៀតគឺអត់មានទេគឺមានចិញ្ចឹមចំណូលបានតែពីក្រុមស្គរស្ត្រីនឹងឯងខ្ញុំគិតថាវាមិនបើគិតថាជាដំណោះស្រាយដែលអាចរួចទាំងស្រុងហ្មងអត់ទេប៉ុន្តែដោយសារតែនិយាយទៅអ្នកខ្លះគាត់ស្រឡាញ់គាត់អត់ចេះអីទេបុយក្រុមខ្ញុំអ្នកខ្លះក៏អត់ចេះអសរទេអញ្ចឹងក្រៅពីស្គរស្ត្រីក្រៅពីភ្លេងគឺពួកគាត់អត់មានអីផ្សេងទេក្រៅពីនៅផ្ទះការងារផ្ទះដាំដំណាំដាំមើលកូនថែដាំចំណីចំណុកដូចបលែតគួនផ្ទីអីហ្នឹងគាត់មានចំណូលពីអាហ្នឹងមកវិញតិចៗដែរជាការងារផ្ទះហើយនឹងចិញ្ចឹមសត្វគោក្របីតិចតួចហ្នឹងភាគច្រើនខាងអង្ការហើយនឹងអូតែលសហគ្រិនធំធំអត់ទៀងទេបងដូចខែហ្នឹងដូចទៅតែមាន event មកភ្នំពេញ2ដងហើយស៊ីមរៀបមានចំនួន3អតេតងភាគច្រើន Facebook page និង Telegram របស់ប្រធានក្រុមរបស់ខ្ញុំ email របស់Methia Women Drummer អានឹងគឺជា Facebook page របស់ពួកខ្ញុំហើយសម្រាប់ Telegram គឺ Telegram របស់បងស្រីឈ្មោះភាក់កែវសម្រាប់ពួកខ្ញុំទាំងអស់គ្នាជាចុងក្រោយនាងខ្ញុំសូមផ្ដាំផ្ញើដល់នារីទាំងអស់គ្នាឲ្យគាត់មានឆន្ទៈមួយសម្រាប់នៅក្តីស្រមៃរបស់ពួកគាត់គោលបំណងរបស់ពួកគាត់ដែលពួកគាត់គាត់ថាគាត់ធំឡើងគាត់ចង់ធ្វើអីអនាគតទៅគាត់ចង់បានអ្វីអញ្ចឹងសូមឲ្យគាត់កុំតម្លាក់សេចក្តីប្រាថ្នារបស់គាត់ក្តីស្រមៃរបស់គាត់ចោលដោយយើងមានបញ្ហាតិចតួចសូមទាំងអស់គ្នាអាចជំនះរាល់ឧបសគ្គដែលនៅពីមុខពួកយើងគ្រាន់តែឧបសគ្គនោះវាតិចហើយច្រើនខ្ញុំជឿថាទាំងអស់គ្នាធ្វើបានបើសិនជាយើងគិតថាវាជាបញ្ហាដែលយើងអាចដោះស្រាយបានគ្រប់ដំណោះស្រាយតែមានបញ្ហាគ្រប់បញ្ហាតែមានដំណោះស្រាយអញ្ចឹង
ខ្ញុំគិតថាវាមិនជាបញ្ហាថាយើងធ្វើម្បាទេខ្ញុំគិតថាពួកយើងក៏អាចធ្វើបានដូចគ្នានិយាយទៅពួកខ្ញុំតែងតែមានឆន្ទៈគិតថាពួកខ្ញុំអត់បោះបង់ចោលលោកសាខ្ញុំគិតថាអ្នកដែលស្រឡាញ់ពួកខ្ញុំក្រុមស្គរស្ត្រីគឺមានច្រើនជាងអ្នកដែលអត់ចូលចិត្តអរគុណ